បាទសូមជម្រាបសួរបាទពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមស្នេហាអ្នកបាក់សីកីឡាផ្លែដែកទាំងអស់គ្នាជាទីគោរពរាប់អានបងប្អូនណាបាទថ្ងៃនេះបងប្អូនខ្ញុំបាននឹងធ្វើវីដេអូអាខ្លាចាស់នេះមួយបងប្អូនបាទប្រភេទវ៉ែគីឡូ29 30ហើយបងប្អូនណាបាទចិត្តពេញរោមហើយបាទរោមថ្មីបាទគីឡូ27 28បងប្អូនជួលឆ្នាំ2ដងបាទបញ្ជាក់ជូនមន់នេះវាជាប្រភេទមន់លេខ1បងប្អូនបាទមន់លេខលួចធំ បានខ្ញុំបញ្ជាក់សកាវាបន្តិចណាបងប្អូនណាបាទសការបស់វាបានគឺផ្នែកខាងជើងខាងស្ដាំគឺផាត់អាកាសបងប្អូនណាបាទក្រវ៉ាត់នៅខាងលើចិត្តជង្គង់បាទហើយរីឯខាងឆ្វេងបងប្អូនជើងខាងឆ្វេងគឺមានអ្នកពាន់ចំខ្នាយមួយបងប្អូនបាទបាទអ្នកពាន់ខាងឆ្វេងបាទអញ្ចឹងវាមានចំណុចពិសេសរបស់វាណាបងប្អូនណាបាទអាវ៉ែមកគ្រាប់នេះ ដៃមកដុំក្រាស់ល្អរោម90%បងប្អូនបាទមន់នេះកំពុងតែបំពេញទឹកចិញ្ចឹមណាបងប្អូនបាទបើសិនជាបងប្អូនយើងមិនត្រូវថ្លៃអាហ្នឹងដាក់ជួលបន្តទៀតបងប្អូនបាទប្រភេទបាទវ៉ែបាទឡៅស្លាប់ឡៅកតុយណាបងប្អូនបាទក្រាស់ល្អមកក្របនេះបាទបើនិយាយពីទូវិញអេមណាបងប្អូនបាទបងប្អូនតម្រូវការជួលអុំទូកណាបងប្អូនណាបាទខ្ញុំបានណែនាំមកក្របនេះបងប្អូនបាទមិនខុសចិត្តទេបងប្អូនបាទ អាណាប្រដាប់ប្រដារបស់វាបាទក្រាស់ហើយវារៀងឡាយបាទភ្នែកក្រហមស្អាតណាស់បងប្អូនបាទបញ្ជាក់ជូនមកនេះមិនមែនសេតុបទេបងប្អូនណាបាទគឺបារ៉េឆ្វេងបាទតែកាត់ចោលបន្តិចទេបងប្អូនបាទហ្នឹងហើយស្អាតក្រាស់ស្អាតរោមរឹបបើនិយាយពីក្បាច់ជួលវាបងប្អូនឃើញញាក់សាច់តែម្ដងបាទហើយបញ្ជាក់ជូនបងប្អូនណាបាទមានវីដេអូតាមតាមមួយទេបងប្អូនដោយសារតែវីដេអូលើកទី2នោះបាទបានថតដែរប៉ុន្តែអត់បានចុចអញ្ចឹងណាបងប្អូនណាបាទស្ដាយលើកទី2បានសាហាវហើយនឹងបញ្ជាក់ជូនសារជាថ្មីគឺឈ្នះអឺលើកទី1ឈ្នះពណ៌ស្មាច់បាទលើកទី2ឈ្នះពណ៌ជុយណាបងប្អូនណាបាទហ្នឹងហើយមកគ្រាប់នេះបងប្អូនតម្រូវការធ្វើបាក៏បានដែរបងប្អូនបាទស្អាតក្រាស់ប្រដាប់ប្រដាអីមកក៏ផ្លេតែម្ដងបងប្អូនបាទជាប្រភេទមន់ដែលល្អទុកចិត្តបានបងប្អូនវាពិសេសបាទវាឡាយខ្លាំងតែម្ដងបងប្អូនណាបាទឡាយខ្លាំងមកគ្រាប់នេះបាទឡាយខ្លាំងមែនតើបាទបាទអញ្ចឹងហើយប្រដាប់ប្រដាបងប្អូនមើលទូបាទឆ្អឹងនេះគីឡូ29 20គីឡូ30 29 30បងប្អូនណាបាទបើបកគូជាមួយគេវាមិនចាញ់ឆ្អឹងគេប្រហែលទេបងប្អូនបាទហ្នឹងហើយបងប្អូនបាទតម្លៃចរចាបានប្រភេទមន់ល្អលំដាប់លេងលុយបងប្អូនបាទអានេះវាមិនមែនប្រភេទស្ទាវទេបងប្អូនណាបាទមន់មួយរោមហើយមន់មួយរោមខ្ញុំបញ្ជាក់ជូនបងប្អូនបងប្អូនយកទៅលេងមន់មួយរោមកក់ក្ដៅបងប្អូនបាទវារោមមកវា90%បងប្អូនបាទពេញបាទអញ្ចឹងហើយយើងកំពុងតែចាក់ថ្នាំថែប្រព័ន្ធវាបន្តបាទហ្នឹងហើយបងប្អូនអត់ដែលបានធ្វើវីដេអូទេទៅតែដកពីប្រកាត់ទេបងប្អូនបាទហ្នឹងជាប្រភេទមេត្រង់អញ្ចឹងបងប្អូនយើងអាចសាកបានមកគ្រាប់នេះបាទសម្រាប់ឱកាសបុណ្យអុំទូកខាងមុខនេះណាបងប្អូនបាទឥឡូវកំពុងតែថែបន្តទៀតហើយអរគុណណាបងប្អូនបាទសម្រាប់ការគ្រប់គ្រងកន្លងមកហើយវីដេអូនេះបាទក៏ផ្ញើជូនទៅដល់បងទលេបិទបាទកុំភ្លេចទស្សនាហងបងខាងទលេបិទហ្នឹងហើយបងហើយពេញចិត្តអីអាច chat មកបានបងណាអាមកគ្រាប់នេះពិសេសមែនតើហ្នឹងហើយបាទមើលតែភ្នែកដឹងហើយបងប្អូនបាទវារៀងផ្អើលដៃបន្តិចបងប្អូនបាទកុំអីខ្ញុំចាប់សកាឲ្យបងប្អូនយើងមើលតែបងប្អូនយើងចង់បានពិតប្រាកដបងប្អូនអាច chat ចូល Telegram បានគឺ088 43 48 88ណាបងប្អូនណាបាទសម្រាប់វីដេអូឬក៏សកាដែលបញ្ជាក់បាទភិនភាគបន្តបងប្អូនណាបាទអរគុណគោរពលាបងប្អូនជួបសំណាងល្អសុខភាពល្អដល់អស់គ្នាណាបងប្អូនណាបាទអរគុណច្រើន។